សម្រាប់ដំណើរកំសាន្តនៅខេត្តបាត់ដំបងក្រៅពីតំបន់ទេសចរដែលជាបរាណស្ថាននិងរមណីយដ្ឋានប្រវត្តិសាស្ត្រផ្សេងៗភ្ញៀវទេសចរជាតិនិងអន្តរជាតិតែងតែឆ្លៀតឱកាសដើម្បីស្វែងយល់អំពីម្សៅបាយដឹកជញ្ជូនមួយប្រភេទដែលតែងដឹកភ្ញៀវកំសាន្តនោះគឺប bambu train ប ambu train ជាពាក្យដែលគេតែងតែហៅតាមភាសាអង់គ្លេស ន so so ឹងបកសនត្រឡប់មកជាកាមេរ៉ាភាសាថារត់ភ្លើងរឹសិយដើមហេតុនៃការហៅបំបុលត្រេនតាមភ្ន يو ទេសចរបរទេសប្រហែលមកពីយានមួយប្រភេទនេះដំណើរការនៅលើផ្លូវរត់ភ្លើងនឹងមានកម្លាំងសម្រាប់អង្គួយធ្វើអំពីរនៀបរឹសិយរីអេណេបាត់ដំងមួយចំនួនវិញតែងតែហៅយានប្រភេទនេះថាក្រេះហោះការហៅនេះក៏ដោយសារមសួបៃដឹកជញ្ជូនមួយប្រភេទនេះមានតម្រងដូចជាក្រេះបំបុលត្រេនជាយានដែលកែច្នៃដោយប្រើកង់ធ្វើអំពីដីចំនួន4 អស់ទីញដល់គ្រឿងយន្តតូចមួយសម្រាប់ធ្វើការដឹកជញ្ជូនដោយរົດនៅលើផ្លូវដីមុនការហៅតាមភាសាអង់គ្លេសថា bamboo train ដើមឡើយអ្នកដែលរស់នៅក្បែរៗស្ថានីយ៍រົດភ្លើងទាំងឡាយដែលនៅតាមបណ្ដ oi ខ្សែទី1ភ្នំពេញ-ប៉ោយប៉ែតនិងខ្សែទី2ភ្នំពេញ-ក្រុងព្រះសះនោះបានហៅយានប្រភេទនេះថា lorry ហើយក៏មានអ្នកខ្លះទៀតហៅคล้ายទៅជា nori ក៏មានពាក្យ lorry នេះទៀតសោតក៏ជាពាក្យកម្ចីដែលប្រើតាមសូដដើមនៃភាសាបារាំងថា lorry លក្ខណៈដើមរបស់ lorry ក៏ជាប្រភេទយានទូចមានកង់4ដែលក្រុមជៀងបម្រើការនៅស្ថាប័នរដ្ឋសម័យយិនប្រើសម្រាប់ដឹកជញ្ជូនសម្ភារៈដើម្បីមើលថែនិងជួសជុលផ្លូវដែកដំបូងឡើយ lorry ក៏មានពីរប្រភេទគឺ lorry ដែលបំលាស់ទីដោយកម្លាំងមនុស្សនិងប្រើថ្នល់សម្រាប់ដល់ហើយមួយប្រភេទទៀតដើរដោយកម្លាំងម៉ាស៊ីនរវាងទសវត្ស1980ដល់90 នៅប្រទេសកម្ពុជាប្រជាជនដែលរស់នៅតាមបណ្តោយផ្លូវដាច់តែងប្រើឡូរីដើម្បីធ្វើដំណើរនឹងដឹកជញ្ជូនទំនិញផ្សេងៗ។ដោយសារមានការវិវត្តចំនួនអុជថ្នល់ដែលប្រើកម្លាំងមនុស្សសម្រាប់ដោលគេក៏បានកែឆ្នៃដោយប្រើគ្រឿងយន្តសម្រាប់អូសទាញវិញ។គោះកតសម្គាល់ដែលថាសម្រាប់វិស័យទេសចរចាប់តាំងពីឆ្នាំ2000ភ្ញៀវបរទេសជាច្រើនមានការចាប់អារម្មណ៍លើមសុបាយធ្វើដំណើរមួយនេះជាពិសេសនៅខេត្តបាត់ដំបង។ នៅកំណាត់ផ្លូវដីចន្លោះស <do> los... ្ថានីយ៍អូដំបងនិងអូស្រលៅគេតែងឃើញភៀវជាតិនិងបរទេសនាំគ្នាចំណាយប្រាក់ដើម្បីសាឡាងនិងកំសាន្តជាហូហែជាមួយយានប្រភេទនេះការដឹកភៀវទេសចរបរទេសមិនអនុញ្ញាតឲ្យលើសពី4នាក់ក្នុងមួយឡូរីឡើយដោយសារផ្លូវដីមានតែមួយខ្សែដើម្បីធ្វើការជៀសគ្នានៅពេលធ្វើចរាចរម្ចាស់ឡូរីត្រូវជួយលើកឡូរីទម្លាក់ចេញពីផ្លូវតើឡូរីណាមួយដែលត្រូវលើកចុះចេញពីផ្លូវហើយណាមួយដែលមានអតិភាពក្នុងដំណើរទៅនឹងមក ក្រុមឡូរីដែលមានចំនួនតិចជាអ្នកជោះពីផ្លូវមានន័យថាបើមានឡូរី២គ្រឿងកំពុងធ្វើដំណើរទៅរីឯ5គ្រឿងទៀតកំពុងធ្វើដំណើរត្រឡប់មកវិញក្រុមអ្នកដែលត្រូវជោះពីផ្លូវគឺក្រុមឡូរីដែលមានចំនួន២គ្រឿងអ្នកបើកបរឡូរីរបស់ក្រុមអន្តរជាតិដែលនៅមុខគេជាអ្នកជួយលើកឡូរីជោះពីផ្លូវហើយអ្នកបើកបរនៅក្រោយគេរបស់ក្រុមអន្តរជាតិជាអ្នកជួយលើកឡូរីឡើងលើផ្លូវវិញឡូរីដែលអូសទាញដោយកម្លាំងម៉ាស៊ីននិងមានផ្ទុកមនុស្សចំនួន4ទៅ5អ្នក អាចរត់បានលើសចំណុចពី20ទៅ25គីឡូម៉ែត្រក្នុងមួយម៉ោងបច្ចុប្បន្នដោយសាររົດភ្លើងបានដំណើរការជាប្រក្រតីឡើងវិញអ្នកប្រកបរបរដឹកភាវតាមលូរីនៅសហគមន៍នេះក៏ត្រូវគោរពម៉ោងពេលនៃចរាចរណ៍របស់រົດភ្លើងជាក់ស្ដែងពេលខ្លះត្រូវរងចាំរົດភ្លើងទៅផុតឬផុតម៉ោងទើបចាប់ផ្ដើមដំណើរការលូរីបន្តទៀតបាន